លើសួស្តីបងប្អូនចឹងអញ្ចឹងរបៀបកែវីដេអូឬមួយក៏ដាក់ tag បើយើងចង់ផុសនៅក្នុងទូរស័ព្ទដែរអញ្ចឹងយើងដាក់ tag យើងអាចចូលក្នុង creator សូយោបានអាកម្មវិធីមួយចាំផ្លែខ្ញុំនេះកម្មវិធីចាំខ្ញុំដាក់សញ្ញាព្រួយឲ្យមើលនេះអ្វីនេះកម្មវិធីហ្នឹងណា YouTube Studio ឥឡូវជាមួយខ្ញុំចូលទៅផុសរួចខ្ញុំចូលទៅកែឬមួយដាក់តាមនេះបានអញ្ចឹងខ្ញុំផុសវីដេអូឡងមួយអឺខ្ញុំឧទាហរណ៍ថាខ្ញុំផុសគេមួយចោចាំមើលអញ្ចឹងអាហ្នឹងយើងដាក់មកហើយទេអញ្ចឹងយើងអាចចូលទៅដាក់កែដាក់ tag ឬមួយដាក់តាមនេះបានចឹងវាកំពុងតាមប្លន OK ឥឡូវវាពេញហើយអញ្ចឹងយើងចូលទៅដាក់ធម្មនាបើសិនយើងអត់មានកុំព្យូទ័រណាអញ្ចឹងយើងអាចចូលទៅក្នុងកម្មវិធីដែលខ្ញុំប្រាប់មិញអញ្ចឹងចូលកន្លែងនឹងមកហើយចុចសញ្ញាត្រេ3ហើយចុច edit នេះឥឡូវកន្លែងសញ្ញាខ្មៅដៃយើងគេឲ្យយើងដាក់ធម្មនាបានអញ្ចឹងយើងអាច add ធម្មនាបានអូមានន័យថាខ្ញុំភ្លេច verify